ូមស្វាគមន៍មកកាន់ Cambodia Flash News អញ្ញាធននិងអង្គការអំពាវនាវដល់គ្រប់មជ្ឈដ្ឋានរួមគ្នាដាំដើមឈើក្នុងយុទ្ធនាការដាំដើមកង្កោកដើម្បីសោភ័ណភាពអនាម័យបរិស្ថានក៏ដូចជាចូលរួមចំណាយទប់ទល់ការកើនឡើងកម្ដៅលើភពផែនដីកាលពីថ្ងៃចុងសប្តាហ៍កន្លងទៅថ្នាក់ដឹកនាំនៃអញ្ញាធនស្រុកទឹកឈូព្រមទាំងមន្ត្រីមកពីអង្គការមជ្ឈមណ្ឌលអភិវឌ្ឍកុមារនិងស្ត្រីនៅកម្ពុជា CWDCC បានអំពាវនាវដល់គ្រប់មជ្ឈដ្ឋានត្រូវរួមគ្នាដាំដើមឈើហើយបន្តថែទាំឲ្យលូតលាស់ស្រស់បំព្រងលោកអឹមច័ន្ទសាធុនអភិបាលស្រុកទឹកឈូបានមានប្រសាសន៍ថារដ្ឋបាលស្រុកតែងយកចិត្តទុកដាក់ក្នុងការដាំដើមឈើដើម្បីលើកកម្ពស់បរិស្ថានអនាម័យសោភ័ណភាពនិងចូលរួមទប់ទល់ការកើនឡើងកម្ដៅដែលកំពុងប្រឈមជាសកលដោយឡែកការដាំកូនកង្កោកនៅពេលនេះជាលើកទី2ខណៈឆ្នាំកន្លងទៅបានដាំនៅអមសង្ខាំងផ្លូវឆ្ពោះទៅកាន់រមណីយដ្ឋានធម្មជាតិទឹកឈូក្នុងទឹកដីខុមម៉ាក់ប្រាំងហើយបច្ចុប្បន្នកំពុងបន្តជួសជុលសម្រាប់ដើមដែលបានងាប់ប្រមាណ 5%លោកអភិបាលស្រុកបានបញ្ជាក់ថាដោយមានកិច្ចសហការពីអង្គការ CWDCC ថ្ងៃនេះរដ្ឋបាលស្រុកបានបើកយុទ្ធនាការដាំកូនកង្កោកប្រមាណជាង 1,000 ដើមនៅអមសង្ខាំងផ្លូវក្រាលកៅស៊ូបែកចេញពីផ្លូវជាតិលេខ33ត្រង់ចំណុចស្ពានក្បាលរមាសឆ្លងកាត់ឃុំត្រពាំងសង្កែឃុំត្រពាំងព្រីងនិងឃុំកូនសាន់ដល់តំបន់រមណីយដ្ឋានទំនប់ប្រតិកក្រឡាក្រោមគម្រោងរបស់ក្រសួងអភិវឌ្ឍជនបទដែលទើបស្ថាបនារួចយុទ្ធដៅវិញគឺការដាំដើមឈើដើមកង្កោកនិងរុក្ខជាតិនានាតាមដងផ្លូវនេះគឺយើងដាក់គោលដៅក្នុងមួយឆ្នាំយ៉ាងហោចណាស់ក៏2000ដើមដែរតែផ្ដោតទៅលើចំណុច2ទី1គឺការងារថែរក្សានៅបាតឋានចូលរួមទាំងអស់គ្នាក្នុងការថែរក្សានៅបាតឋានដោយទី2គឺការរៀបចំឲ្យមានសោភ័ណភាពបាទនៅតាមដងផ្លូវរបស់យើងនេះឲ្យវាស្របទៅនឹងការតាក់ទាញជាមួយនឹងភ្ញៀវជាតិនិងភ្ញៀវទេសចរអន្តរជាតិដែលលោកមកកំសាន្តមួយផ្នែកទៀតគឺយើងដាំនៅតាមតំបន់ដែលមានរៀបបានអភិវឌ្ឍផ្លូវរួចរាល់ការដាំវាជារឿងមួយដែលងាយស្រួលទេយកមកដាំហើយតែម្ដងយើងរួចហើយប៉ុន្តែអ្វីដែលសំខាន់គឺការថែរក្សាជាប់ជាប្រចាំអញ្ចឹងក្នុងនាមរដ្ឋបាលស្រុកយើងដាក់ផែនការជូនទៅលោកស្រីមេឃុំលោកមេភូមិរបស់យើងឲ្យចូលរួមបំផុសចលនាពិសេសឲ្យបងប្អូនដែលលោកមានលំនៅឋាននៅចិត្តនឹងដើមឈើដែលយើងដាំនេះឲ្យចូលរួមថែរក្សាទាំងអស់គ្នាក្នុងនាមរដ្ឋបាលស្រុកលោកសូមអំពាវនាវដល់ប្រជាពលរដ្ឋដែលរស់នៅក្បែរផ្លូវពិសេសមន្ត្រីមូលដ្ឋានយកចិត្តទុកដាក់ក្នុងការថែទាំដើមកង្កោកទាំងនេះដើម្បីបានលូតលាស់ល្អអញ្ញាធិបបានកំណត់រួចហើយគឺមួយឆ្នាំយ៉ាងហោចដាំកូនឈើឲ្យបាន 2,000 ដើមបំណងប្រែក្លាយទឹកដីស្រុកទឹកឈូពោពេញដោយសម្រាប់បៃតងនិងសោភ័ណភាពល្អត្រកាលលោកហ៊ុនរដ្ឋីមន្ត្រីសម្របសម្រួលអង្គការ CWDCC បានបញ្ជាក់ថាដើមឈើមានសារៈសំខាន់សម្រាប់ជីវិតមនុស្សនិងសត្វដោយប្រជាពលរដ្ឋទូទៅដែរអង្គការ CWDCC តែងចង់ឃើញភពផែនដីមានពណ៌បៃតងស្រស់បំព្រងដូច្នេះហើយទើបរៀងរាល់ខែឆ្នាំមន្ត្រីអង្គការ CWDCC បានចូលរួមជាមួយអ្នកពាក់ព័ន្ធក្នុងការដាំដើមឈើទាំងនៅលើគោកនិងក្នុងទឹកដើម្បីជាទីស្នាក់អាស្រ័យរបស់មនុស្សសត្វក៏ដូចជាមច្ឆជាតិតាក់ទងទៅនឹងការដាំដើមឈើទាំងកងកាងទឹកសមុទ្រក៏ដូចជាដើមឈើនៅលើគោកយើងដឹងទាំងអស់គ្នាថាដើមឈើគឺមានសារៈសំខាន់មែនទែនបាទបន្ទាប់ពីវាផ្ដល់រំលប់វាជួយកាត់បន្ថយកម្ដៅផែនដីវាជួយសម្រួលទៅដល់កន្លែងស្នាក់អាស្រ័យរបស់សត្វឆ្លាបសត្វអីមួយចំនួនខេត្តរបស់យើងគឺជាខេត្តទឹះដៅទេសចរ
បាទអញ្ចឹងអង្គការរបស់យើងចង់រួមចំណែកជាមួយថ្នាក់ដឹកនាំទៅលើការពង្រឹងនិងការលើកកម្ពស់វិស័យទេសចរណ៍នៅក្នុងខេត្តផងដែរខ្ញុំសូមអំពាវនាវយ៉ាងទទូចជាពិសេសបងប្អូនប្រជាពលរដ្ឋនៅមូលដ្ឋានរបស់យើងនៅទីនេះសូមជួយមើលជួយថែជួយការពារដើម្បីឲ្យយើងបានសម្ផនភាពផ្លូវរបស់យើងស្អាតហើយក៏ដូចជាការផ្ដល់រំលប់ដល់ភ្ញៀវទេសចរពលរដ្ឋក្នុងតំបន់ក៏ដូចជាជួយសម្រួលដល់ជំរកសត្វស្លាប់ដែលពួកគេពិបាកនៅក្នុងការប្រកបកលែងស្នាក់អាស្រ័យមន្ត្រីអង្គការដដែលបានបន្តថាថ្ងៃនេះក្រុមរបស់លោកពិតជាសប្បាយរីករាយដែលបានចូលរួមដាំដាមកង្កោកជាមួយរដ្ឋបាលស្រុកទឹកឈូដើម្បីបង្កើនសោភ័ណភាពនៅតំបន់សក្តានុពលទេសចរឲ្យកាន់តែមានភាពទាក់ទាញសម្រាប់ភ្ញៀវជិតឆ្ងាយបន្ថែមទៀតអរគុណសម្រាប់ការតាមដាន Cambodia Flash News